ព្រឹត្តិការណ៍ជាចំណាទីមេត្រីសម្តេចឌីជុនសាននយោរដ្ឋមន្ត្រីនៃកម្ពុជាបានចូលរួមអបអរសាទរដល់កលាការិនីឧបវជនថានិងបានឈ្នះមេដាយមាសលើវិញ្ញាសាលូតចំងាយក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11 សម្ដេចនាយជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី1ខែសីហាឆ្នាំ2022បានបង្ហោសាចូលរួមអបអរសាទរដល់កីឡាករនិវជនថាទទួលបានមេដាយមាសលឺវិញ្ញាសាលូតចំងាយក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11ជាមួយគ្នានេះសម្ដេចនាយជោនាយករដ្ឋមន្ត្រី កបបានជូនពោដល់កីឡាករកលាករនីរបស់កម្ពុជាឲ្យបន្តទទួលបាននៅភៀបជោគជ័យជាបន្តបន្តទៀតសម្តេចលេខហ៊ុនសែនបានមហោស្រាយ៉ាងដូចនេះថាសូមអបអរសាទរកលាករវិចិនថាទទួលបានមេដាយមាសលឺវិញ្ញាសាលូតចំងាយក្នុងព្រឹត្តិការណ៍ ASEAN Para Games លើកទី11នៅទីក្រុង Solo ប្រទេសឥណ្ឌូនេស៊ីនាព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2022ជូនពោកីឡាករកលាករ យើងបន្តនៅភាពជោគជ័យជាបន្តបន្តទៀត